សូមស្វាគមន៍ចូលមកកាន់ Channel 2050ដែលតែងតែចែករំលែកអំពីចំណេះដឹងទូទៅទាក់ទងទៅនឹងលិខិតឆ្លងដែននិង Visa ថ្ងៃនេះខ្ញុំចង់ចែករំលែកនៅចំណេះដឹងខ្លះទៅកាន់បងប្អូនទាក់ទងទៅនឹងការស្នើសុំ Visa ថៃប្រភេទទេសចរដើម្បីស្នើសុំ Visa ថៃប្រភេទទេសចរបានបងប្អូនត្រូវតែមានឯកសារដូចខាងក្រោមទី1លិខិតឆ្លងដែនទី2រូបថត 4x6 ផ្ទៃសរ1សន្លឹកទី3កូពីអត្តសញ្ញាណប័ណ្ណនិងទី4កុងធនីគីបងប្អូនត្រូវតែមានកុងធនីគីនៅក្នុងកុងធនីគីបងប្អូនត្រូវតែមានទឹកប្រាក់ចាប់ពី700ដុល្លារឡើងទើបបងប្អូនអាចស្នើសុំវីសាថៃប្រភេទទេសចរបានដូច្នេះប្រសិនបើបងប្អូនមានបំណងស្នើសុំវីសាថៃប្រភេទទេសចរសូមបងប្អូនត្រៀមនៅឯកសារដូចខាងលើអរគុណសូមសំណាងល្អ